ពិភពលោកដែលយើងរស់នៅពោពេញទៅដោយរឿងរ៉ាវជាច្រើនហើយរឿងរ៉ាវខ្លះពិតជាចម្លែកខ្លាំងណាស់ដែលស្ទើរតែមិនគួរឲ្យជឿទៀតផងតម្រាំតែមកដល់ពេលបច្ចុប្បន្នរឿងរ៉ាវចម្លែកជាច្រើនបានកើតឡើងដែលត្រូវបានគេចងក្រងនៅក្នុងសៀវភៅប្រវត្តិសាស្ត្រចំណែកឯរឿងព្រេងនិទានមួយចំនួនក៏បាននិយាយអំពីរឿងរ៉ាវចម្លែកនោះគ្រាន់តែរៀងកែច្នៃបន្តិចខុសពីសៀវភៅប្រវត្តិសាស្ត្រដែលដកស្រង់តែរឿងពិតតែប៉ុណ្ណោះជាបន្តទៅនេះគឺជារឿងរ៉ាវទាំង3ដែលបានកើតឡើងនៅក្នុងប្រវត្តិសាស្ត្រហើយបានធ្វើឲ្យមនុស្សគ្រប់គ្នាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដើម្បីកុំឲ្យខាត់ពេលយូរសូមអញ្ជើញបងប្អូនទៅទស្សនាថាតើរឿងរ៉ាវទាំង3នោះមានអ្វីខ្លះរឿងរ៉ាវទី1គឺការបាត់ខ្លួនរបស់ទីក្រុងនៃកោះអាតឡង់ទីសអាតឡង់ស្ទីសគឺជាដែនកោះឆ្នៃប្រឌិតដ៏ស្អាតអស្ចារ្យមួយដែលបានរៀបរាប់នៅក្នុងសៀវភៅរឿងព្រេងនិទានក៏ប៉ុន្តែអ្នកមានដឹងទីរឿងរ៉ាវដ៏អាថ៌កំបាំងទាក់ទងជាមួយនឹងទីក្រុងមួយនេះបានធ្វើឲ្យអ្នកស្រាវជ្រាវជាក្បាលយ៉ាងខ្លាំងក្នុងការស្វែងរកថាតើទីក្រុងមួយនោះស្ថិតនៅកន្លែងណាហើយបាត់បង់ទៅដោយរបៀបណាមនុស្សជាច្រើនយល់ថាទីក្រុងមួយនេះពិតជាមាននៅលើផែនដីពិតប្រាកដមែននេះក៏ដោយសារតែសិភើកំណត់ហេតុរបស់ទស្សនវិទូរបស់ជនជាតិក្រិចគឺប្លង់តុងដែលលោកបានសរសេរថាទីក្រុងមួយនេះគឺស្ថិតនៅចំបេះដូងនៃកោះអាតឡង់ទីសបើទោះបីជាយ៉ាងនេះក៏ដោយមកទល់នឹងពេលបច្ចុប្បន្ននេះសំណួរថាតើទីក្រុងមួយនេះនៅកន្លែងណានៅតែគ្មានចម្លើយដែលវាស្ថិតនៅក្នុងភាពជាអាថ៌កំបាំងដ៏សានជ្រៅចំណែកឯនៅថ្ងៃអនាគតយ៉ាងណាយើងនៅមិនទាន់ប្រកាសនោះទេប្រហែលជាទៅថ្ងៃខាងមុខវិទ្យាសាស្ត្រកាន់តែរីកចម្រើនជាងនេះហើយអាថ៌កំបាំងនេះនឹងត្រូវបានគេលាតត្រដាងក៏អាចថាបានក៏ប៉ុន្តែអ្វីដែលយើងអាចធ្វើបាននៅពេលនេះគឺមានតែការរង់ចាំមើលតែប៉ុណ្ណោះរឿងរ៉ាវទី2គឺការបាត់ខ្លួនយ៉ាងអាថ៌កំបាំងរបស់កងទ័ពរ៉ូម៉ាំងរឿងរ៉ាវដ៏អាថ៌កំបាំងជាច្រើននៅក្នុងប្រវត្តិសាស្ត្រត្រូវបានមនុស្សនៅក្នុងសម័យកាលបច្ចុប្បន្នបានកកាយតាមរយៈការស្រាវជ្រាវបូកសំជាមួយនឹងឧបករណ៍វិទ្យាសាស្ត្រទំនើបជាក់ស្ដែងមានរឿងរ៉ាវមួយពាក់ព័ន្ធជាមួយនឹងប្រវត្តិសាស្ត្ររបស់ជនជាតិរ៉ូម៉ាំងដែលនិយាយអំពីការបាត់ខ្លួនរបស់កងទ័ពរ៉ូម៉ាំងដោយគ្មានមូលហេតុបើយោងទៅតាមសៀវភៅបុរាណបានដំណាលថាកាលពីយូរលង់ណាស់មកហើយនៅក្នុងកំឡុងពេលដែលទ័ពរ៉ូម៉ាំងនៅតែបន្តធ្វើសង្គ្រាមជាមួយនឹងកងទ័ពរបស់អាណាចក្រដែលស្ថិតនៅក្រោមចំណុះរបស់ខ្លួនគឺអាណាចក្រពែកដែលបច្ចុប្បន្ននេះគឺជាប្រទេសអេរ៉ង់រឿងដ៏ចម្លែកមួយបានកើតឡើងនោះគឺកងទ័ពមួយក្រុមនៅក្នុងចំណោមកងទ័ពស្រួយរបស់រ៉ូម៉ាំងស្រាប់តែបាត់ខ្លួនមួយរំពេចដែលគ្មានមូលហេតុនៅក្នុងកំឡុងពេលដែលពួកគេព្យាយាមរត់គេចពីសត្រូវក្រោយបរាជ័យនៅក្នុងសង្គ្រាមក៏ប៉ុន្តែគ្មានអ្នកម្នាក់បានដឹងថាពួកគេបានទៅដល់ទីណានោះទេក៏ប៉ុន្តែក្រោយៗមកអ្នកស្រាវជ្រាវក៏បានរកឃើញរាងកាយរបស់បុរសចម្លែកម្នាក់ដែលមានភិនភាកដូចជាជនជាតិរ៉ូម៉ាំងដែលគាត់បានស្លាប់ដោយសារតែដាច់ខ្យល់នៅលើវាលស្រែកូពីដែលស្ថិតនៅភាគខាងជើងនៃប្រទេសចិនក្រោយការយករាងកាយនោះមកធ្វើតេស្ត DNA គេបានរកឃើញថារាងកាយនេះគឺជាជនជាតិអឺរ៉ុបច្រើនជាងជនជាតិអាស៊ីក្រោយការផ្គុំព័ត៌មានលម្អិតបញ្ចូលគ្នាគេអាចសន្និដ្ឋានបានថាបុរសម្នាក់នោះប្រហែលជាកងទ័ពរ៉ូម៉ាំងដែលបានបាត់ខ្លួននៅក្នុងសង្គ្រាមជាមួយនឹងពាក់កាលពីរាប់ពាន់ឆ្នាំមុនចំណែកឯសារព័ត៌មាន Telegraph របស់អង់គ្លេសក៏ធ្លាប់បានចុះផ្សាយអំពីរឿងរ៉ាវដែលពាក់ព័ន្ធជាមួយនឹងរឿងនេះផងដែរជាមួយនឹងចំណងជើងថាអ្នកភូមិចិនដែលមានដើមកំណើតចេញពីកងទ័ពរ៉ូម៉ាំងដែលនៅក្នុងអត្ថបទនោះបានរៀបរាប់ថាអ្នកភូមិមួយដែលស្ថិតនៅលើវាលខ្សាច់កូប៊ីនៃទីក្រុងលីជិនភាគខាងជើងខេត្តកុនស៊ូប្រទេសចិនមាន DNA ជាជនជាតិស្បែកសហើយម្នាក់សុទ្ធតែមានច្រមុះស្រួចភ្នែកពណ៌ខៀវជាមួយនឹងសក់ត្រង់ដែលខុសឆ្ងាយពីជនជាតិចិននៅក្នុងអត្ថបទនោះក៏បានសន្និដ្ឋានផងដែរថាប្រជាជននៅក្នុងភូមិនោះប្រហែលមានដើមកំណើតចេញពីកងទ័ពរ៉ូម៉ាំងដែលបានបាត់ខ្លួនកាលពីរាប់ពាន់ឆ្នាំមុននៅក្នុងកំឡុងពេលធ្វើសង្គ្រាមជាមួយនឹងអាណាចក្រពែកដែលបច្ចុប្បន្ននេះគឺជាប្រទេសអេរ៉ង់នៅក្នុងអត្ថបទរបស់ Telegram ក៏បានធ្វើការអះអាងស្រដៀងគ្នាជាមួយនឹងសិភៅព្រេងនិទានផងដែរដែលបានបញ្ជាក់ថាភូមិមួយនេះត្រូវបានទាហានរ៉ូម៉ាំងធ្វើការបោះជំរំរស់នៅកាលពីឆ្នាំ53មុនគ្រិស្តសករាជក្រោយពីរត់ចេញពីសត្រូវនៅក្នុងឆ្នាំ53មុនគ្រិស្តសករាជកងទ័ពរ៉ូម៉ាំងបានធ្វើសង្គ្រាមជាមួយនឹងអាណាចក្រពែកដែលកងទ័ពទាំងមូលត្រូវបានដឹកនាំដោយមេទ័ពម្នាក់ឈ្មោះថា Marcus Crassus ហើយនៅក្នុងសង្គ្រាមនោះកងទ័ពរ៉ូម៉ាំងបានបរាជ័យដោយកងទ័ពរ៉ូម៉ាំងរាប់ពាន់នាក់ត្រូវបានគេសម្លាប់ចំណែកឯមេទ័ព Marcus Crassus ត្រូវបានគេកាត់ក្បាលរីឯកងទ័ពមួយចំនួនទៀតដែលនៅសេសសល់ក៏បានដកថយនិងរត់គេចពីសត្រូវដោយធ្វើដំណើរទៅកាន់ភាគខាងកើតនិងបោះជំរំនៅក្នុងតំបន់មួយពោលគឺវាលខ្សាច់កូពីនៅក្នុងប្រទេសចិននៅឆ្នាំ36មុនគ្រិស្តសករាជកងទ័ពទាំងអស់នោះក៏បានស៊ីឈ្នួលធ្វើសង្គ្រាមនៅក្នុងសង្គ្រាមរវាងពួកហាន់និងពួកចិនទី3រឿងរ៉ាវទាក់ទងជាមួយនឹងច្រឡងមនុស្សគ្មានក្បាលបើទោះបីជាវិទ្យាសាស្ត្រមានការរីកចម្រើនយ៉ាងណាអ្វីជំនឿគឺនៅតែមានហើយមនុស្សជាច្រើននៅតែជឿថាវាគឺជាការពិត
ជាស្ដែងប្រជាជនកាណាដានិងប្រជាជនអឺរ៉ុបមួយចំនួនមានជំនឿទៅលើរឿងរ៉ាវដែលទាក់ទងជាមួយនឹងជ្រលងភ្នំមួយដែលគេបានដាក់ឈ្មោះថាជ្រលងមនុស្សគ្មានក្បាល Valley of Headless Man ជ្រលងមួយនេះមានឈ្មោះដើមថាជ្រលង Nahanni ដែលវាមានទីតាំងស្ថិតនៅភាគខាងជើងឈៀងខាងលិចនៃឧទ្យានជាតិ Nahanni នៃប្រទេសកាណាដាហើយមូលហេតុដែលគេបានដាក់ឈ្មោះឲ្យជ្រលងនេះថាជាជ្រលងមនុស្សគ្មានក្បាលពីព្រោះតែមនុស្សភាគច្រើនបានស្លាប់នៅក្នុងជ្រលងមួយនេះដែលតួលេខនៃចំនួនអ្នកស្លាប់គឺខ្ពស់មែនទែនចាប់តាំងពីចន្លោះឆ្នាំ1908ដល់ឆ្នាំ1945មនុស្សដែលស្លាប់នៅទីនោះសុទ្ធតែស្លាប់នៅអាកបាំងហើយសាកសពរបស់ពួកគេត្រូវបានគេរកឃើញថាគ្មានក្បាលតរទៅសោះប្រជាជនជាច្រើនមិនហ៊ានទៅក្បែរជ្រលងនោះទេដោយសារតែពួកគេគិតថានៅទីនោះគឺពុះពេញទៅដោយវិញ្ញាណអាក្រក់និងពួកបិសាចរហូតដល់មនុស្សមួយចំនួនមានជំនឿថាទីនោះប្រហែលជាមានទ្វារទៅកាន់ពិភពផ្សេងមួយទៀតដែលលាក់នៅបាតនៃជ្រលងដ៏សានជ្រៅមួយនេះទៀតផងក៏មានរឿងរ៉ាវដំណាលមួយផងដែរពាក់ព័ន្ធជាមួយនឹងជ្រលងមួយនេះដែលបានកើតឡើងតាំងពីយូរលង់ណាស់មកហើយនៅទីនោះគឺធ្លាប់ជាទីកន្លែងនៃកុលសម្ព័ន្ធដ៏មានឥទ្ធិពលមួយដែលមានឈ្មោះថា Naha នេះចម្បាំងនៃកុលសម្ព័ន្ធនេះគឺមានរូបរាងខ្ពស់ធំខុសពីបរិបទធម្មតាចំណែកអាវុធដែលពួកគេប្រើនោះគឺប្លែកៗផងដែរក៏ប៉ុន្តែក្រោយមកកុលសម្ព័ន្ធមួយនេះក៏ក្លាយទៅជាផ្នែកមួយនៃអាថ៌កំបាំងរបស់ជ្រលងមួយនេះដែលពួកគេស្រាប់តែបាត់ខ្លួនមួយរំពេចចេញពីភពផែនដីដែលគ្មានមូលហេតុគ្មានបសំណទុកដានអ្វីតរទៅសោះ